តោះបងប្អូនយើងចូលមកដល់ពាក្យទី42បាទនៃសភៅ HSK 6 share របស់យើងបាទ水龍頭បាទ水龍頭បាទក្បាលរមណេបាទ水龍頭បាទ水龍頭怎麼沒關好ក្បាលរមណេមិនក៏បិទអត់ចិត្តចឹងបាទ水龍頭怎麼沒關好បាទក្បាលរមណេមិនក៏បិទអត់ចិត្តចឹងបាទ 我來工作之前មុនពេលដែលខ្ញុំមកធ្វើការហ្នឹង忘記關ភ្លេចបិទបាទ水龍頭了ក្បាលរមណេឲ្យបាទ我來工作之前忘記關水龍頭了洗完手បាទ洗完手បានន័យថាលាងដៃហើយ要把水龍頭關上បាទត្រូវបិទក្បាលរមណេផងបាទ